ខ្ញុំរកឃើញទឹកអនាម័យដែលការពារខ្ញុំពីបញ្ហាដឹងអត់ថាហេតុអីក៏ស្ត្រីយើងគួរប្រើទឹកអនាម័យដែលមាន pH ខ្ទង់ 3.5 នេះទី1គឺដើម្បីរក្សា pH តំបន់ទ្វារមាសដែលពេលដែលវាប្រែប្រួលខុសពីធម្មតាហ្នឹងឲ្យត្រឡប់មកល្អធម្មតាវិញព្រោះតំបន់ទ្វារមាសរបស់យើងគឺមាន pH ខ្ទង់ 3.8 ទៅ 4.5 និយាយទៅគឺ pH អាស៊ីតល្មមហ្មងគឺ pH អាស៊ីតនេះគឺជួយការពារតំបន់ទ្វារមាសកុំឲ្យឆ្លងមេរោគតាមរយៈការរារាំងការលូតលាស់របស់បាក់តេរីហើយនិងពពកដែលមិនល្អមិនឲ្យពួកវាបង្កបញ្ហាដល់ស្ត្រីរបស់យើងទី2គឺវាមានសមត្ថភាពកម្ចាត់មេរោគហើយនិងបំបាត់បញ្ហាជាធម្មតានៅតំបន់ទ្វារមាសរបស់យើងមិនមែនមានក្លិនក្រអូបដូចទឹកអប់ទេដោយសារតែវាមាន pH អាស៊ីតដូច្នេះហើយក្លិនគឺរបៀបជាជូរស្រាលប៉ុន្តែនៅពេលដែលមានមេរោគផ្សិតជាមួយបាក់តេរីធ្វើការលូតលាស់ច្រើនលើសលប់អញ្ចឹងអាស៊ីតនៅកន្លែងនេះនឹងប្រែប្រួលនៅពេលដែលវាប្រែប្រួលវានឹងបង្កជាបញ្ហាដូចជាធ្លាក់សរមាស់និងមានក្លិនជាដើមអញ្ចឹងការលាងសម្អាតនិងថែទាំគឺសំខាន់មែនទែនគឺដើម្បីជាការព្យាបាលហើយនឹងបង្ការបញ្ហាទាំងអស់នេះទី3គឺស័ក្តិសមចំពោះស្ត្រីដែលកំពុងតែពោពោះហើយនឹងក្រោយសម្រាលកូនស្ត្រីមួយចំនួននៅពេលដែលគាត់ពោពោះគឺដោយសារតែការបំរែបំរួលអរម៉ូនធ្វើឲ្យមជ្ឈដ្ឋាន pH អាស៊ីតនៅតំបន់ភីមៀរបស់គាត់គឺប្រែប្រួលដែលអាចមានការធ្លាក់រំអិលតិចឬមួយក៏ច្រើននៅដើមត្រីមាសទី2ឬមួយក៏ទី3ហើយថែមទាំងមានរមាស់ហើយនឹងក្លិនទៀតផងដូចគ្នាទៅនឹងស្ត្រីដែលគាត់សម្រាលកូនហើយគឺគាត់នឹងមានការធ្លាក់ឈាមតិចៗក្នុងរយៈពេល2អាទិត្យទៅ1ខែដូច្នេះហើយការលាងសម្អាតនិងការថែទាំគឺសំខាន់គឺដើម្បីរក្សាអនាម័យក៏ដូចជាបង្ការកុំឲ្យការឆ្លងមេរោគពួកខ្ញុំផ្ទាល់គឺខ្ញុំជ្រើសរើសផលិតផលដែលមានទាំងសុវត្ថិភាពហើយនឹងគុណភាពជាពិសេសគឺទឹកអនាម័យនឹងតែម្ដងហើយទីបំផុតគឺខ្ញុំរកឃើញផលិតផលដែលខ្ញុំចូលចិត្តខ្លាំងមែនទែនគឺសូសេឡាអាទីវ៉ាដែលជាផលិតផលរបស់អ៊ីតាលីអត់មានបន្ថែមក្លិនក្រអូបអត់មានអេសសិនស៊ែលអយអត់មានសារធាតុអាកុលីសំខាន់គឺមាន pH 3.5 ប៉ុណ្ណោះដែលនៅក្នុងនេះគឺមានការចម្រាញ់ចេញមកពី thyme ដែលជារុក្ខជាតិស្តៀងជាមួយនឹងម្អមរួមជាមួយនឹងសារធាតុ keto glutaric acid lactic acid គឺមានប្រសិទ្ធភាពទប់ស្កាត់ការលូតលាស់នៃបពួកបាក់តេរីដែលមិនល្អកម្ចាត់បពួកផ្សិតដែលបង្កបញ្ហាធ្លាក់សរហើយវាជួយក្នុងការបំបាត់ក្លិនជាពិសេសគឺជួយបំបត្តិសភាពរមាស់កតួក៏ហោមក៏ហាយបានយ៉ាងរហ័សទៀតផងហើយក្រោយប្រើហើយគឺមានអារម្មណ៍ថា fresh ហើយនិង clean ហ្មង pH 3.5 របស់ទឹកអនាម័យ Sosela Activa នេះគឺអត់អាស៊ីតពេកទេតែវាល្អបំផុតសម្រាប់ការរក្សាការពារពពួកបាក់តេរីដែលល្អល្អនៅតំបន់ទ្វីបមាសគឺពពួក Lactobacillus ឲ្យវាធ្វើការលូតលាស់បានល្អហើយនឹងវាសម្លាប់បាក់តេរីដែលមិនល្អនៅតំបន់ហ្នឹងវិធីប្រើគឺងាយទេអ្នកទាំងអស់គ្នាក្រឡុកមុនពេលប្រើចាក់លើបាតដៃដែលយើងលាងស្អាតហើយហ្នឹងបន្ទាប់មកបន្តទឹកបន្តិចហើយលាងសម្អាតផ្នែកខាងក្រៅនៃទ្វារមាសរបស់យើងរយៈពេល1នាទីហើយធ្វើការលាងដោយទឹកធម្មតាគឺជាការស្រេចហើយយើងអាចប្រើ1ទៅ2ដងក្នុងរយៈពេល1ថ្ងៃហើយមាន3ចំនួនឲ្យអ្នកទាំងអស់គ្នាជ្រើសរើសដូច្នេះបើអ្នកទាំងអស់គ្នាចង់សាកប្រើគឺអាចទិញអាចម្ដងតូចសាកបានចំពោះទឹកអនាម័យសូសេឡាទីវ៉ានីផងដែរខ្ញុំណែនាំចំពោះស្ត្រីគ្រប់រូបតែម្ដងជាពិសេសគឺក្មេងស្រីដែលទើបពេញវ័យសម្រាប់ការប្រើប្រាស់ក្នុងឡុងពេលដែលគាត់មករដូវហ្នឹងហើយនឹងស្ត្រីពោពោះហើយនឹងស្ត្រីក្រោយសម្រាលកូនហើយប្រើដើម្បីបង្ការហើយនឹងដោះស្រាយបញ្ហារមាស់ក្លិនជាពិសេសគឺចំពោះស្ត្រីដែលគាត់កំពុងតែមានបញ្ហាការបង្ករោគនៅតំបន់ទ្វារមាសដូចជាការធ្លាក់សមានក្លិនការឡើងកន្ទួលក្រហមកាហាយរមាស់រលាកជាដើមយ៉ាងវិញទៀតគឺល្អចំពោះស្ត្រីដែលគាត់កំពុងតែប្រឈមនឹងការបង្កការឆ្លងមេរោគជាពិសេសអ្នកប្រើប្រាស់បន្ទប់ទឹកសាធារណៈជាប្រចាំឬមួយក៏យើងទៅហែលទឹកឬមួយក៏យើងទៅតំបន់ស្រយ៉ាលដាច់ឆ្ងាយដែលយើងអត់សូវបានធ្វើអនាម័យជាដើមខ្ញុំមានការប្រើប្រាស់ផ្សេងទៀតនៃទឹកអនាម័យប្រហែលជាអ្នកទាំងអស់គ្នាដឹងគឺការប្រើក្នុងការលាងសម្អាតទ្វារធំក្រោយពេលដែលយើងបត់ជើងធំហើយនឹងប្រើលាងសម្អាតដូចជាកន្លែងគូតកលៀនក្លៀដើម្បីរក្សាអនាម័យបង្ការការឆ្លងមេរោគហើយនឹងបំបាត់ក្លិនបងទាំងអស់នឹងផងដែរសម្រាប់ព័ត៌មានលម្អិតតាក់ទងជាមួយផលិតផលគឺអ្នកទាំងអស់គ្នាអាចឆាតាក់ទងសាកសួរតាមរយៈ Sosela Cambodia បានហើយបើសិនបើអ្នកទាំងអស់គ្នាធ្វើការទិញឥឡូវនេះតាមរយៈ page គឺអ្នកទាំងអស់គ្នានឹងទទួលបានការ discount 10% ហើយការ discount នេះគឺមានសមត្ថភាពចាប់ពីថ្ងៃនេះរហូតដល់ដាច់ខែធ្នូ